ជាប្រិមនិស្សិតជាទីមេត្រីនេះគឺជាកម្មវិធីព័ត៌មានប្រចាំព្រឹកថ្ងៃទី23ខែវិច្ឆិកាដែលរៀបចំជូនដោយនាងខ្ញុំឆេងសូរិយាព្រមទាំងសហការីនៃកម្មវិធីផ្សាយព័ត៌មានដទៃទៀតមុនជម្រាបជូនព័ត៌មានពិស្ដាសម្រាប់ព្រឹកនេះជាបឋមសូមជូនចំណងជើងព័ត៌មានសំខាន់ៗជាមុនសិន មេតការព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះមានដូចជាគណៈបកទាំងពីរបញ្ចប់កិច្ចពិភាក្សាលើសក្តីព្រៀងច្បាប់គួរជាបោះថ្មីលទ្ធផលនៃការឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថានអគ្គលេខាធិការដ្ឋានរដ្ឋសភាក៏អញ្ជើញមន្ត្រីរាជការក្នុងក្របខ័ណ្ឌមកពិភាក្សានៅពាក់កណ្ដាលខែធ្នូកម្ពុជានឹងចុះត្រជាក់3ថ្ងៃនៅដើមខែធ្នូចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5ខែធ្នូសហព័ន្ធសិទ្ធិមនុស្សនិងអភិវ
ប្រជាជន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 ប្រជាជ
ដំណាងប្រដាមានជាតិនៅថ្ងៃនេះនិយាយអំពីក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី 29ខែវិច្ឆិកាបានបិទបញ្ចប់ការពិភាក្សាលើសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបោះថ្មីនោះហើយប៉ុន្តែក្រុមការងារគណៈបកទាំងពីរនឹងបន្តជួបគ្នាបន្តទៀតនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដើម្បីពិភាក្សាគ្នាទៅលើបញ្ហាដែលនៅសេស
បនៃការបំពេញការងារជាដើមយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់នៃពេលបន្តិចទៀតដែលមានសេចក្តីរីកាពិស្ដាពីខូនសុភ័ក្រព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOF M ចាប់ប្រែមកដែលស្ដាប់ជាទីមេត្រីបន្តមកនិយាយអំពីលទ្ធផលនៃការឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថានវិញម្ដងលទ្ធផលជាច្រើនតកតងទៅនឹងក្តីកង្វល់របស់ប្រជាពលរដ្ឋនិងគណៈកម្មការទី3ជុំវិញបញ្ហាបរិស្ថានត្រូវបានឆ្លើយបំភ្លឺដោយលោករដ្ឋមន្ត្រីក្រសួងបរិស្ថានចំពោះមុខគណៈកម្មការទី3កាលពីថ្ងៃទី24វិច្ឆិកានៅវិមានរដ្ឋសភាព័ត៌មានលម្អិតសូមស្ដាប់សាវវិសាលលោកប៉ុលហំប្រធានគណៈកម្មការទី3រដ្ឋសភាបានថ្លែងប្រាប់ដល់ក្រុមអ្នកសារព័ត៌មានក្រោយពីបញ្ចប់កិច្ចជំនួបសួរដេញដោលជាមួយនឹងលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននៅរសៀលថ្ងៃទី24ខែវិច្ឆិកាថាក្នុងជំនួបសួរដេញដោលនេះគណៈកម្មការទី3បានបង្ហាញពីក្តីកង្វល់និងចោទជាសំណួរជាច្រើនដូចជាបញ្ហាអាកាសសំណល់នៅតាមសហគមន៍ទូទាំងប្រទេសបញ្ហានៅតាមរោងចក្រដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងកម្មការិនីរោងចក្របញ្ហាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចការប៉ះពាល់បរិស្ថានចំពោះគម្រោងសាងសង់វារីអគ្គិសនីនៅតំបន់ជារ៉ែងការពង្រឹងសេចក្តីព្រៀងច្បាប់ស្តីពីការប៉ាន់ប្រមាណពីផលប៉ះពាល់បរិស្ថាននិងទាមទារឲ្យក្រសួងធ្វើរបាយការណ៍ EIA ពីផលប៉ះពាល់បរិស្ថានថ្នាក់តំបន់ជាដើមខ្ញុំសូមអនុញ្ញាតជម្រាបអំពីចំណុចទាំងអស់ដែលជាកង្វល់របស់គណៈកម្មការទី3ក៏ដូចជាតំណាងគណៈកម្មការផ្សេងៗទៀតដែរដែលបានលើកឡើងគឺទី1គឺយើងមានការខ្វាយខ្វល់ច្រើនអំពីបញ្ហាបរិស្ថាននៅក្នុងរាជធានីភ្នំពេញក៏ដូចជាទីប្រជុំជនកន្លែងផ្សេងទៀតដែលជាពិសេសនិយាយឲ្យស្រួលស្ដាប់អ្វីដែលប្រជាប្រកឃើញនោះគឺបញ្ហាសំរាមបញ្ហាទឹកបាទដែលខាងភាសាបរិស្ថានថាសំណល់រាវសំណល់គុកអីចឹងយើងបានលើកយកទៅជូនឯកឧត្តមរដ្ឋមន្ត្រីហើយបញ្ហាទី2ដែលជាកង្វល់របស់យើងដែរគឺបញ្ហារោងបរិស្ថានតាមរោងចក្រចំណុចទី3គឺរឿងដីសម្បទានដែលយើងមើលឃើញថាមានអ្នកទទួលដីសម្បទានខ្លះហ្នឹងมันបានគ្រប់កាតព្វកិច្ចរបស់ខ្លួននេះដែលធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋដែរចំណុចទី4គឺយើងផ្ដោតទៅលើតំបន់អរ៉ែងពីព្រោះគណៈកម្មការទី3បានចុះទៅតំបន់អរ៉ែងបានឃើញមានការសាងសង់ទំនប់អរ៉ែងហ្នឹងវាអាចមានផលប៉ះពាល់ដល់វប្បធម៌ដល់ការរស់នៅរបស់ប្រជាពលរដ្ឋការរស់នៅរបស់សត្វព្រៃការប៉ះពាល់ដល់ព្រៃឈើក៏យើងបានលើកកង្វល់នេះជូនទៅឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានដែរហើយចំណុចមួយទៀតចំណុចទី5និយាយអំពីច្បាប់ស្តីពីការប៉ាន់ប្រមាណផលប៉ះពាល់ខាងផ្នែកបរិស្ថាននេះដែលសម្រាប់ការឆ្លើយបំភ្លឺពីសំណាក់លោករដ្ឋមន្ត្រីក្រសួងបរិស្ថានវិញបានបញ្ជាក់ថា
តើតោងតំណែងបញ្ហាកាកសំណល់សម្រាប់ក្រសួងកំពុងរៀបចំផែនការជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងការផ្តល់ថវិកាជាតិដល់អាជ្ញាធរមូលដ្ឋានដើម្បីរៀបចំការប្រមូលសម្រាប់នៅតាមទីប្រជុំជននានាទូទាំងរាជធានីខេត្តដែលឡែកសម្រាប់បញ្ហាដីសម្បត្តិសេដ្ឋកិច្ចវិញគឺក្រសួងបានរៀបចំកំណែទម្រង់ក្នុងការដកហូតដីសម្បត្តិណាដែលមិនមានការអភិវឌ្ឍដែលកើតរហូតមកដល់ពេលនេះក្រសួងបានដកហូតដីសម្បត្តិសេដ្ឋក
trúc chung chối, muốn nâng xâm rạch thà sáng sáng rư mần sáng sáng về rì ạc xin nữ đồng bọn nụ. Hãy tiện tổng tự nâng ca, cục lông xâm rạm đi, chúng ta xông lê ca chung đấy thà xuống bàn vơ ca cho mùi, giang xa xa cho mùi xuống xây cây ra anh thổ đang bây riêng trong nơi thả cái ca. Xâm rạp trăm cao ní, cứ xâm rạp bánh trái tờ nhà thổ mùa tháng, cứ thạp ca ní. Tới xâm rạp ở nhà thơ mùa tháng cứ quạt vô tới cục rộng cả xâm nó rưng hay nâng rượu. Vậy xâm anh cứ ca cục rộng xâm rạm và quạt hay nâng tật lù và quạt bạc. Tại tôi chúng tôi đang đây xâm tự tiên và hai chìa khi mình trang bạch ở đây rạp trang tế hai chìa ở lâu lúc đấy hai chìa đang thấy mà rẻ cái lòng mà nít cứ xuống vào thà nếu nhóm bạn cho thơ ca trút bởi nất đang ọc tại lời công phân xâm tự tiên đang ọc và dường nâng thương miên ca cài đồng rơi mà chẳng luôn cho bộ công phân ยืนหนึ่งคือการดอกหุ่นนั้นพวกกรมหุ่นนั้นดังเป็นบ้านอนุวัตตามโครงการหรือมูลตามกิจสัญญาบ่อยยืนว่าไอ้จะต้องตัวนึงดีไอเอนี่ทำบ้านบ้านกับบ้านรีการจูนขณะทำการที่ใบนะท่าเรานั้นคือยืนบ้านเปลี่ยนหายว่าจะพูดอะไรคือจะคำท่าเอายืนเป็นนักเลือกตัดเหตุรวมจังเตจะพูดอะไรทำบ้านท่ารีการจูนขณะทำการที่ใบท่าตกอากาศเอายืนคือการศึกษาวิจัยไหลไอ้บ้านครุบชงช่วยสั่ง การสัมฤทธิ์สร้างเรื่องมวยเหมือนซ้อมยึดจีเรื่องตายลายผู้เตียนสัมฤทธิ์เจ้าท่าเธอเธอตุกไปกลางบ่าแต่แล้วดังตอนนี้ท่านนั้นสงสัยว่ายึดเหมือนดังพ้องยึดเธอการสัมฤทธิ์ไม่เหมือนเจียยังเหมือนกระทำจีเรื่องต่างๆกูเป็นเจ้าท่าบรรทบปีสตาร์กาบอกสไลด์บอกลูกรถมันไตรสายสำอางรุ่ยมกคณะกรรมการติใบนิรศพีกับบานสัมฤทธิ์โยบรมตามสำนักได้ตุกไปเวลีออยกระซุ้งศึกษาลมัติพอลปะป้อปาริธานเซมเซงปีเซนในดับบอลชี้อะไร ซึ่งเมื่อเจ้าพ่อนายท้าในทั้งไงตีมาเพลย์ปรำปีคายวิจิกาขมุกนี้คณะกรรมการติใบนิรศพีหนึ่งก็ห้าลูกอกระบุนรถมันตรีกระทรวงเกษตรกรรมรุกหาประมาณหนึ่งในซัดมุกชายบังพลื้อในจมพุ่มมกคณะกรรมการพองได้ มันตอนเป็นนักใช้ปีปอดมีนจีนในลายเตะแกเลคาติการัฐานรัสเพียบันเถื่อการก่ออันเจอมันเตรดิจกาขนงกรอบขั้นแกเลคาติการัฐานไอเตอร์เพื่อพิสัสได้ปีนิยตกรรมอาชีพระบอกล้วนจะปีทั้งไงตีดับพรำดับประมวยหนึ่งดับพรำปีขายธนูแกเลคาติการัฐานรัสเพียนี่ไปยงตามสกฤตจูนดำนังหรือบอกแกเลคาติการัฐานรัสเพียเจ้าทั้งไงตีมาเผยบุญขายวิจิกาขนงสกฤตจูนดำนังนี่กับบาร์มันเจดได้ทางจุบุสมัยจนได้บารีปรอบขังเลอมันบานหมอกโจลขนงกาไปพิสานุเตะแกเลคาติการัฐาน สเพียหนึ่งจะวิธีนักการตามฉบับสไลปีเด็กขั้นเตะมันเตรดิจการในกรมจะสมโตในกรมในเตะปัญญัตหนึ่งหลีกคัดกระเตยยศชีทอร์มิน จะบรรทอนมาในอัมพีอากาศเทียนในขนมประเทศกัมพูชีเป็นร้องกระซุ่งทนเทียนตึกในตัวในย่อมบานเชิงสกฤตจูนดำเนินมุ้ยกับปีทั้งไงตีมาเผยบุญขายวิจิกาถ้าประเทศกัมพูชีหนึ่งจะประดามโจทย์จะปีทั้งไงตีปีและทั้งไงตีพรำขายธนูขังหมกปัตตพูดนี้ทวีอดัมบอนมวยจุ่มนุ่นเป็นสตันหาเพียบกล่าวมาเผยอังซาเซเลนเดริกาปอดมินปุสดา อากาศเทียบโจทย์เจนี้การลางดาซาแต่ชาวมูซองไอซานนังเชลองสมเพียรเซบรีปัตตพูนี้นังบังการอติปอลคลังมกเลอดับบอนเพียงแข่งเจิงปฏิกรรมปุจีในประโยงตามสกดายจุนนังระบบกระทรวงทนเทียนตั้งนังอตุนยมนัทไงตีมาไพ่บุญขายวิจการีสกดายจุนนังระดับบามันต่อท่าอากาศเทียบโจทย์เจนี้นังเพื่อไอสตันอภิบโจทย์เจนังตามภายในมวยจำนวนในดับบอนพนมนังดับบอนคงเรียบโดยเจียขาดอดอมินเจย์แปลวิเฮนังขาดรัตนกิรีนังเมียนสตันอภิบอปปะปรมาปีดับใบเตอร์ดับประมวยองซาเซจำนายไอแคดบันตีมินเจ
ចាសសហព័ន្ធសិទ្ធិមនុស្សកម្ពុជានិងអភិវឌ្ឍកម្ពុជាបានសម្ដែងការសោកស្ដាយចំពោះលោកសូរិយាសុបដីដែលបានចេញសេចក្តីថ្លែងការណ៍ដែលចោទប្រកាន់រដ្ឋាភិបាលថានៅតែប្រព្រឹត្តតឡាងការជាឧបករណ៍ដើម្បីគៀបសង្កត់ក្រុមប្រឆាំងនិងអំពីវនីទីមទីរដ្ឋាភិបាលកម្ពុជាដោះលែងសកម្មជនដែលធ្លីនិងសកម្មជនគណៈបកប្រឆាំងចេញសុជាតារីកាបន្ថែម យោងតាមសេចក្តីថ្លែងការណ៍របស់សហព័ន្ធសិទ្ធិមនុស្សនិងអភិវឌ្ឍកម្ពុជាចុះថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2014បានសម្ដែងការសោកស្ដាយចំពោះលោកសូរិយាសុបេឌីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាដែលបានផ្សាយនៅសេចក្តីថ្លែងការណ៍មួយចុះថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2014ដែលមានការព្រួយបារម្ភអំពីអាជ្ញាធរកម្ពុជាប្តឹងចាប់នឹងខាត់ខ្លួនសកម្មជនដីធ្លីនិងសកម
ទាមទារឲ្យរដ្ឋាភិបាលដោះលែងអ្នកទាំងនោះជាបន្ទាន់និងឥតលក្ខខណ្ឌ សេចក្តីថ្លែងការណ៍ដដែលក៏បានបញ្ជាក់ថាតាមរយៈសេចក្តីថ្លែងការណ៍របស់លោកសូរិយាសុបេឌី សហព័ន្ធសិទ្ធិមនុស្សនិងអភិវឌ្ឍកម្ពុជាយល់ឃើញថាលោកសូរិយាគួរតែធ្វើកិច្ចការដែលចាំបាច់ទាំងឡាយណាដើម្បីលើកទឹកចិត្តរដ្ឋាភិបាលនិងសង្គមស៊ីវិលឲ្យលុបបំបាត់ចោលនូវវប្បធម៌នៃទណ្ឌភាពនៅក្នុងប្រទេសកម្ពុជាទៅជាការល្អប្រសើរក្រៅពីនេះសហព័ន្ធសិទ្ធិមនុស្សនិងអភិវឌ្ឍកម្ពុជាក៏បានឲ្យលោកសូរិយាបញ្ឈប់ការបង្វែរសំណុំរឿងក្តីប្រមត្តន់ឬឧក្រិដ្ឋកម្មនានាទៅជារឿងនយោបាយ ជាមួយគ្នានេះដែរសហព័ន្ធសិទ្ធិមនុស្សនិងអភិវឌ្ឍកម្ពុជាក៏បានរំលឹកលោកសូរិយាថាលទ្ធិប្រជាធិបតេយ្យពិតប្រាកដអាចកើតមាននៅក្នុងប្រទេសមួយដរាបណាប្រទេសនោះមាននីតិរដ្ឋពិតប្រាកដចាប់បន្តមកនិយាយអំពីសាលារដ្ឋាភិបាលភ្នំពេញថាការឆេបផ្សារចាប់ម្ដងមកពីឆ្លងចរន្តអគ្គិសនីវិញចំណងប្រមាណជា7នឹង15នាទីអគ្គិភ័យបានឆាបឆេះទូមួយចំនួនធំនៅក្នុងទីតាំងផ្សារចាស់តាមការសន្និដ្ឋានរបស់សមាជិកជាជំហានដំបូងបានបង
ពីភ័យឆាបឆេះតូបមួយចំនួនធំនៅក្នុងខ្សែចាក់នៅព្រឹកថ្ងៃទី21បុនខែវិច្ឆិកានេះសាលារដ្ឋាភិបាលភ្នំពេញបានបញ្ជាក់ថាដោយបដិសេធចំពោះការលើកឡើងពីសាធារណមតិថាមានអ្នកលួចដុតសារដើម្បីអភិវឌ្ឍថ្មីចំពោះសាលារដ្ឋាភិបាលភ្នំពេញបានអាងថាអគីភ័យដែលឆាបឆេះនេះគឺបណ្ដាលមកពីឆ្លងចរន្តអគីសនីចេញពីតូបលេខ1ចាស់លោកថងផ្លាស្ទិកដែលនៅក្បែរខ្លងទ្វារចេញចូលខាងកើតក្រោយតូបលោកផ្លែឈើយ៉ាងណាក៏
ីសមត្ថភាពនិងពន្លត់ទាំងស្រុងនៅម៉ោង 9:18 នាទីហេតុផលមួយចំនួនដែលនៅក្នុងប្រតិបត្តិការនៃការពន្លត់មានការលំបាកគឺ1កតាភូមិសាស្ត្រដំបូលផ្សារសុទ្ធតែប្រក់សង្កសីដែលជាមូលហេតុដែលនាំឲ្យការបាញ់ទឹកមិនដល់ក្នុងផ្ទៃតូបកតាទី2ស្ថានភាពតូបផ្សារដែលនៅជុំវិញគឺមានពណ៌ដែកជុំវិញជាហេតុបណ្ដាលឲ្យកម្លាំងពន្លត់អគីភ័យពិបាកចូលទៅក្នុងកតាទី3គឺអគីភ័យបានឆាបឆេះតូបមុងភួយក្រណាត់ដែលនៅចំកណ្ដាលផ្សារជាហេតុធ្វើឲ្យឆេះងំល្អនិងបានពង្រីកយ៉ាងលឿនទៅតំបន់ជុំវិញជាការឆ្លើយតបទៅនឹងអបតវៈហេតុអគីភ័យឆេះផ្សារចាស់កាលពីព្រឹកថ្ងៃទី24ខែវិច្ឆិកាសាលារដ្ឋាភិបាលភ្នំពេញបានសម្រេចបង្កើតក្រុមការងារដោះស្រាយផលប៉ះពាល់ដែលមានទូនាទីភារកិច្ចដូចជាសិក្សាស្រាវជ្រាវពីផលប៉ះពាល់នៃការខូចខាតដែលបណ្ដាលមកពីអគីភ័យស្រង់ស្ថិតិតូបនិងអាជីវករដែលទទួលរងនូវការខូចខាតវាយតម្លាយពីផលប៉ះពាល់លើទ្រព្យសម្បត្តិរបស់អាជីវករនិងទ្រព្យសម្បត្តិសាធារណៈដែលទទួលរងការខូចខាតនិងរៀបចំរបាយការណ៍ជូនគណៈអភិបាលរាជធានីភ្នំពេញដើម្បីពិនិត្យនិងរកដំណោះស្រាយឆ្លៀតក្នុងឱកាសនេះសាលារដ្ឋាភិបាលភ្នំពេញក៏សូមអំពាវនាវដល់អ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់សូមកុំយកទុកសោករបស់អាជីវករដែលកំពុងកើតមានដើម្បីយកចំណេញឬមូលបង្កាច់មកលើអាជ្ញាធរមានសមត្ថកិច្ចតាមរូបភាពផ្សេងៗចាប់ប្រិញ្ញាស្ដាប់ជាទីមេត្រីលោកហេងសំរិនប្រធានរដ្ឋសភាកម្ពុជាបានអនុញ្ញាតឲ្យលោកងៀនហុងគៀនដែលជាគណៈលេខាធិការរងនៃអធិការកិច្ចរដ្ឋាភិបាលវៀតណាមដឹកនាំគណៈប្រតិភូជួបសម្ដែងការគូសមនិងពិភាក្សាការងារលោកបានលើកឡើងថាវៀតណាមជាដៃគូពាណិជ្ជកម្មដ៏មានសក្តានុពលរបស់ប្រទេសកម្ពុជាហើយប្រទេសទាំងពីរបានសន្យានឹងជំរុញវិស័យពាណិជ្ជកម្មនៃប្រទេសទាំងពីរឲ្យកើនទៅដល់5,000លានដុល្លារនៅឆ្នាំ2015ផងដែរព័ត៌មានលម្អិតសូមស្ដាប់គូនសម្បូរប្រទេសវៀតណាមគឺជាដៃគូពាណិជ្ជកម្មដ៏មានសក្តានុពលរបស់កម្ពុជាទាំងវិស័យវិនិយោគក៏មានសន្ទុះខ្លាំងដែលផ្ដល់ឱកាសការងារធ្វើដល់ប្រជាពលរដ្ឋកម្ពុជា
នេះជាការលើកឡើងរបស់លោកហេងសំរិនប្រធានរដ្ឋសភានៃប្រទេសកម្ពុជាហើយជាអនុប្រធាននៃគណៈបកប្រជាជនកម្ពុជាដែលបានជួបជាមួយលោកវៀងហុងគៀងអគ្គលេខាធិការរងនៃអធិការកិច្ចរដ្ឋាភិបាលវៀតណាមដឹកនាំគណៈប្រតិភូចូលជួបសម្ដែងការគួរសមនឹងពិភាក្សាការងារនៅថ្ងៃទី21ខែវិច្ឆិកានេះនៅវិមានសន្តិភាព លោកហេងសំរិនបានបន្តទៀតថាប្រទេសទាំងពីរបានសន្យាជំរុញនិងវិស័យពាណិជ្ជកម្មនៃប្រទេសទាំងពីរឲ្យកើនឡើងដល់5000លានដុល្លារនៅឆ្នាំ2015ព្រមទាំងរឹតបន្តឹងកិច្ចសហប្រតិបត្តិការកាន់តែស្អិតរមួតផងដែរនៅក្នុងជំនួបនោះលោកវៀងហុងគៀងអគ្គលេខាធិការរងនៃអធិការកិច្ចរដ្ឋាភិបាលវៀតណាមបានលើកឡើងថាទំនាក់ទំនងរវាងក្រសួងទំនាក់ទំនងសភានិងប្រសិទ្ធភាពនិងអធិការកិច្ចរបស់ប្រទេសកម្ពុជានិងប្រទេសវៀតណាមគឺមានលក្ខណៈល្អប
ហើយភាគីវៀតណាមក៏ធ្លាប់បណ្ដោះបណ្ដាលមន្ត្រីជំនាញកម្ពុជាជាច្រើនអ្នកនៅប្រទេសវៀតណាមផងដែរគូបញ្ជាក់ថាទំនាក់ទំនងរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមគឺមានរយៈពេលជាច្រើនទសវត្សរ៍មកហើយបើគិតមកដល់ក្នុងពេលបច្ចុប្បន្ននេះ ប្រទេសទាំងពីរក៏បានធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាដើម្បីឲ្យសេដ្ឋកិច្ចប្រទេសទាំងពីរមានភាពរីកចម្រើនក៏ប៉ុន្តែទំនាក់ទំនងនេះក៏មានការរិះគន់ពីប្រជាពលរដ្ឋមួយចំនួនដែរដែលគេយកឃើញថាទំនាក់ទំនងនេះមិនបានផ្ដល់ផលប្រយោជន៍ដល់ប្រទេសកម្ពុជានោះទេ ចាប់ពីមនស្សស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងតែបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុវិយោអ្នកវិភាគបារីគុណចំពោះការបន្ថែមចំនួនគណៈអភិបាលខេត្តគណៈអភិបាលក្រុងនិងគណៈអភិបាលស្រុកមួយចំនួននិងបន្ថែមបន្ទប់ចំណាយបន្ថែមទៀតសម្រាប់រដ្ឋកាលពីពេលថ្មីៗរីករដ្ឋាភិបាលកម្ពុជាចាប់បានចេញអនុក្រឹត្យមួយដើម្បីធ្វើការកែសម្រួលចំនួនគណៈអភិបាលខេត្តក្រុងនិងស្រុកដែលបន្ថែមចំនួនអភិបាលរងមួយរូបគូនសុភ័
ដែលបានកែសម្រួលចំនួនគណៈអភិបាលខេត្តគណៈអភិបាលក្រុងនិងគណៈអភិបាលស្រុកមួយចំនួនយោងតាមអនុក្រឹត្យដែលចុះហត្ថលេខាដោយប្រមុខរដ្ឋាភិបាលបានដឹងថាមានខេត្តចំនួន 8ត្រូវបានកែសម្រួលចំនួនគណៈអភិបាលដោយបន្ថែមអភិបាលរងខេត្តចំនួន 1រូប ខេត្តទាំង8នោះរួមមានខេត្តព្រះវិហារខេត្តរតនគិរីខេត្តកោះកុងខេត្តស្ទឹងត្រែងខេត្តរដូវមានជ័យខេត្តមណ្ឌលគិរីខេត្តកែបនិងខេត្តប៉ៃលិន ជាមួយគ្នានេះរដ្ឋាភិបាលក៏បានធ្វើការកែសម្រួលចំនួនគណៈអភិបាលក្រុងគណៈអភិបាលស្រុកដោយបន្ថែមអភិបាលរងចំនួន 1រូបសម្រាប់ក្រុងស្រុកចំនួន 36ដែលមានគណៈអភិបាលក្រុងចំនួន 4រូបចំពោះអនុក្រឹត្យនេះរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងស្ថាបគិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈរដ្ឋមន្ត្រីគ្រប់ក្រសួងនិងប្រធ
ខ្ញុំគិតថានឹងជាបន្ទុកថែមទៀតសម្រាប់រដ្ឋ បន្ថែមឬក៏បន្ថយចំនួនរដ្ឋត្រូវធ្វើការវិភាគមុខងារនឹងភារកិច្ចឲ្យបានច្បាស់លាស់តាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ខេត្តកាលណាវិភាគមុខងារនឹងភារកិច្ចឲ្យវាត្រូវការមនុស្សប្រមាណហើយមិនត្រូវការមនុស្សប្រមាណអានឹងលទ្ធផលនៃការវិភាគមុខងារភារកិច្ចនឹងបង្ហាញឲ្យមានការបន្ថែមឬបន្ថយទៅម្ដងប៉ុន្តែបើសិនជាគ្រាន់តែបន្ថែមជាកូតាគណៈបកដើម្បីកុំឲ្យមានការខឹងសម្បារត់ចេញពីរដ្ឋាភិបាលរត់ចេញពីគណៈបកទេខ្
ដែលមានសក្តានុពលរបស់កម្មវិធីវិយូអេ ចាស់នេះខ្ញុំសូមបិទបញ្ចប់ការជម្រាបជូនព័ត៌មានជាតិនាយអំពីអង្គជំនុំជម្រះសាលាក្តីខ្មែរក្រហមបានពន្យាពេលការបើកសវនាការលើសំណុំរឿងស៊ុនស៊ុនពីដំណាក់កាលទី2នៅថ្ងៃទី8ខែមករាឆ្នាំ2015ការប្រកាសពន្យាពេលនេះបានធ្វើឡើងក្រោយពីសវនាការនៅថ្ងៃទី21ខែវិច្ឆិកាគ្មានវត្តមានរបស់ក្រុមមេធាវីការពារក្តីជនជាប់ចោតរីការព័ត៌មាននេះដោយសោភ័ណវេហា សាលាក្តីខ្មែរក្រហមបានសម្រេចលើកពេលបើកសវនាការលើសំណុំរឿងស៊ុនស៊ុនពី2វគ្គ2យកទៅដោះស្រាយនៅថ្ងៃទី8ខែមករាឆ្នាំ2015ព្រោះតែក្រុមមេធាវីការពារក្តីលោកខៀវសំផនលោកនួនជាអតីតមេដឹកនាំក្នុងសម័យខ្មែរក្រហមមិនបានចូលរួមសវនាការដោយសំអាងហេតុផលថាកំពុងរវល់រៀបចំធ្វើសារណាលើបណ្ដឹងសាទុកប្រឆាំងនឹងសារក្រមលើសំណុំរឿងស៊ុនស៊ុនពី2វគ្គ1ដែលតុលាការបានផ្ដន់ទោសលើលោកនួនជានិងលោកខៀវសំផនកូនក្តីរបស់ខ្ល
ដល់អ្នកជួចចិត្តស្ដាប់វិទ្យុដែលទេប្រសិនបើលោកអ្នកជួចចិត្តលោកអ្នកអាចស្ដាប់កាផ្សាយផ្ទាល់របស់វិទ្យុតាមរយៈប្រព័ន្ធអ៊ីនធឺណិតអ៊ីស៊ីកមដតខមដតខេអេចស្លាស់ឡាយរ៉ាឌីអូសូមជ្រើសរើសលោកវិទ្យុណាមួយដែលលោកអ្នកជួចចិត្តហើយចូលរួមស្ដាប់ដោយរីករាយវិទ្យុរបស់លោកអ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលាអ៊ីស៊ីកមសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា ព័ត៌មានជាតិសំខាន់ក្នុងកម្មវិធីព័ត៌មានបានបញ្ចប់យើងងាកមកនិយាយអំពីព្រឹត្តិការណ៍អន្តរជាតិវិញម្ដងប្រទេសប្រាំជាសមាជិកអាចិនត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងប្រទេសអាល្លឺម៉ង់បានជាប់គាំងជាច្រើនខែក្នុងការចរចាជាមួយនឹងអ៊ីរ៉ង់ដើម្បីប្រែក្លាយកិច្ចព្រមព្រៀងនៃកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ឲ្យក្លាយទៅជាកិច្ចព្រមព្រៀងយូរអង្វែងដោយឡែកចំពោះលទ្ធផលចរ
ប្រទេសប្រាំជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងប្រទេសអាល្លឺម៉ង់ផងនោះបានជួបគ្នាចិញ្ចានខែនៅក្នុងការចរចាជាមួយអ៊ីរ៉ង់ដើម្បីប្រែក្លាយកិច្ចព្រមព្រៀងនៃកម្មវិធីនុយក្លេអ៊ីរ៉ង់ដែលផុតកំណត់ការប្រឆាំងនៅថ្ងៃ21បច្ចុប្បន្ននេះឲ្យក្លាយជាកិច្ចព្រមព្រៀងយូរអង្វែងដូចជាកិច្ចព្រមព្រៀងដែលបានប្រទានប្រទង់គ្នាដល់ពីឆ្នាំមកនេះគឺក្នុងគោលបំណ
ដែលបានបញ្ជាក់ថាខ្លួនស្ថិតនៅក្រោមរូបភាពជាសកម្មភាពស៊ីវិលប៉ុន្តែការចោទប្រកាន់នេះត្រូវបានអ៊ីរ៉ង់បដិសេធជាញយដងតាមរយៈកិច្ចចរចាលើផ្លូវការទូតចុងក្រោយនៅទីក្រុងវៀនណៃប្រទេសអូទ្រីសសប្តាហ៍នេះវានៅតែជារនាំងមួយដែលមិនអាចពំនាំនៅចំណុចវិជ្ជមានអ្វីខុសពីមុនឡើយពលគឺនៅតែជាប់គាំងដដែលកត្តាទាំងអស់នេះ បានធ្វើឲ្យប្រទេសមហាអំណាចប្រាំបុកមួយចោទជាសំណួរថាតើការពន្យាពេលបន្ថែមគឺជាជំរើសមួយល្អប្រសើរឬក៏យ៉ាងណាមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកបានលើកឡើងថាយើងនៅតែផ្ដោតទៅលើជំហានចំពោះទៅរកកិច្ចព្រមព្រៀងប៉ុន្តែវាប្រៀបដូចជារឿងសាមញ្ញមួយដែលយើងមិនអាចធ្វើអ្វីបាននៅរយៈពេល20មុនមុនពេលផុតកំណត់នៃកិច្ចចរចា លោកបានបន្ថែមទៀតថាការពន្យាពេលគឺជាជំរើសមួយនៅក្នុងចំណោមជំរើសផ្សេងទៀតវាគួរតែគ្មានអ្វីគួរឲ្យភ័យបារម្ភទេដែលយើងត្រូវផ្សារភ្ជាប់ការពន្យាពេលយកទៅពិភាក្សានៅក្នុងជំរើសផ្សេងទៀតជាមួយអ៊ីរ៉ង់នោះដោយឡែកបើតាមប្រភពព័ត៌មានពីអ៊ីរ៉ង់បានដឹងថារដ្ឋលេខាធិការអាមេរិកលោកចនខារីនិងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកមូហាម៉េតជាវ៉ាត់សារីបបានជួបគ្នាប្រមូលលើកមកហើយចាប់តាំងពីថ្ងៃព្រហស្បតិ
ដែលបានធ្វើការជាមួយសហគមន៍ដើម្បីស្វែងរកដំណោះស្រាយដែលអាចជួយដល់ប្រជាជនក្នុងមូលដ្ឋានដែលបានធ្វើការជាមួយសហគមន៍ដើម្បីស្វែងរកដំណោះស្រាយដែលអាចជួយដល់ប្រជាជនក្នុងមូលដ្ឋានដែលបានធ្វើការជាមួយសហគមន៍ដើម្បីស្វែងរកដំណោះស្រាយដែលអាចជួយដល់ប្រជាជនក្នុងមូលដ្ឋានដែលបានធ្វើការជាមួយសហគមន៍ដើម្បីស្វែងរកដំណោះស្រាយដែលអាចជួយដល់ប្រជាជនក្នុងមូលដ្ឋានដែលបានធ្វើការជាមួយសហគមន៍ដើម្បីស្វែងរកដំណោះស្រាយដែល
ដែលបានបង្កឲ្យមានការប្រយុទ្ធប្រឆាំងភាពក្រីក្រជុំវិញពិភពលោកការប្រយុទ្ធប្រឆាំងភាពក្រីក្រនេះធានាគារពិភពលោកបានសម្ដៅទៅលើការប្រកបរបរកសិកម្មរបស់ប្រជាជននៅទូទាំងពិភពលោកនិងការធ្លាក់ចុះធានាគារមួយនេះបានឲ្យដឹងថាកម្ដៅផែនដីឡើងត្រឹមតែ 2 អង្សាសេអាចប៉ះពាល់ផលដំណាំនៅប្រទេសចាំប្រទេសស្ទើរតែទាំងស្រុងនិងនៅប្រទេសមួយចំនួនទៀតរងផលប៉ះពាល់ប្រហាក់ប្រហែលគ្នាព័ត៌មានពីស្ដាសូមស្ដាប់លៀងធីដា
កាលពីថ្ងៃអាទិត្យទី20ខែវិច្ឆិកាធនធានគេពិភពលោកបានប្រមានអំពីហានិភ័យធ្ងន់ធ្ងរនៅទូទាំងពិភពលោកប្រសិនណាបើអាកាសធាតុចេះតែប្រែប្រួលពលកម្ដៅផែនដីមានការកើនឡើងនោះពិតជាមិនងាយស្រួលនោះទេនៅក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងធម្មជាតិដែលកំពុងតែធ្វើដំណើរចាកចេញពីមនុស្សបន្តិចម្ដងបើតាមរបាយការណ៍ថ្មីមួយស្ដីពីផលប៉ះពាល់នៃឡើងកម្ដៅផែនដីសកលបានដឹងថាប្រសិនបើអាកាសធាតុក្ដៅខ្លាំង វានឹងកាត់បន្ថយយ៉ាងខ្លាំងដែលនៅទៅនឹងដំណាំនិងការផ្គត់ផ្គង់ទឹកនៅក្នុងតំបន់ជាច្រើនបញ្ហានេះហើយដែលធនធានគីពិភពលោកបានប្រមានថាកំពុងតែអស់ទិញមនុស្សចំពោះទៅរកភាពក្រីក្រសកម្មភាពដែលមនុស្សកំពុងតែធ្វើភ្លេចខ្លួននោះវាកំពុងតែហុចផលអាក្រក់បន្តិចម្ដងៗនឹងកាន់តែធ្ងន់ធ្ងរទៅមានន័យថាការឡើងកម្រិតទឹកសមុទ្រខ្ចប់ជុះត្រូពិចញឹកញាប់អាចជារឿងមួយដែលជាមិនផុតឡើយធនធានគីពិភពលោកបានធ្វើការគៀបសង្កត់
ដែលត្រូវបានបញ្ជាក់ថាបានបង្កើនការប្រើប្រាស់ដីសណ្ដែកដីអំពីផលប៉ះពាល់ធ្ងន់ធ្ងរទៅលើទិន្នផលដំណាំវិញវាបានសាភ្ជាប់គ្នាយ៉ាងជិតស្និទ្ធបំផុតជាមួយបរិយាកាសរបាយការណ៍របស់ធនាគារពិភពលោកបានដឹងទៀតថាការឡើងកម្ដៅផែនដីត្រឹមតែ2 អង្សាសេអាចបន្ថយទិន្នផលដំណាំសណ្ដែកសៀងនៅក្នុងប្រទេសប្រេស៊ីលរហូតដល់ 72% នឹងទីក្រុងអេនឌៀនដែលស្ថិតនៅអាមេរិកខាងត្បូងនិងត្រូវគម្រាមកំហែងដល់ប្រទេសឥណ
nâng tùm bèng bài chút nơi đồng bôn Macedonia, nơi ở rộp hiệu ạc nê bà màn chỉ hạ sợp hiệu rôi phòng này. Protect đại công rếp công hành khăn chinh kế, phi ca công vạt tắc, nâng rộp bò cả sự cam cư protect nơi đồng bôn bạch trầm bộ phía nâng Afrik khăn lệch. Bành hà ní, nâng bằng không ai mà nốt phơ chùm nạ sọc xong bền. Bành hà chỉ trả ơn. Ai nâng cạn mình chỉ bằng tọp tiết, đôi chỉ áo thật được phép này dỗ máy, phép ớt cả người thuốc bằng cạn ở miền sạc đàn nộp bốl, nơi ca bà tình kịch này chỉ áo xong thì sốc căn tại bối bà rộng. Chỉ mùi khuyên đồ đáy, thì nơi kia bị phục lốc bàn cầm nót cổ đang đo mình mà chạy ta mùi, nơi ca lục bóng bắt phép gây gốt hồn thương ngô nơi chung vinh bị phục lốc, nơi chân nằm bị bón xàm sập. Bốl cứ chưa bê bì liền mùi bàn thuốc cả cầm nót tình tâm nâng ca bạch nhà chất ở rộp bò bà thêm hàm nách nơi lơ bị phục lốc, nơi ca cắt bàn thói Usman cả bón đi ốc xít nơi chân nằm bì bón xàm sập đài. Cú bình chạy phòng đài thà bà chạy bón cầm đài phản đấy, bán ca lăng xôn gần đồ bàm bách đưa kê rồi ta hỡi, đôi chân nét bình chạy thà ca tục sát ca lăng cầm đài phản đấy, vì hạ đôi chưa chụp bê bình tích tư hỡi. จากโลกในสตาร์ทจิตติมาตรัยยังหายนักมีนกรมสกรรมประยุทธ์จำนวนมรอยเนตเตอร์บันกองกำลังเกนยาสำหรับคือมวยไทยบรรทบปีปุ่นสกรรมประยุทธ์นี้บานวีประหาสำหรับมนุษย์ประมาณจีมอภัยประใบเนตในเลอลานกรงกับปีไทยสารนิบตามกาบัญเจดังปีมันตรัยเกนยากับปีไทยอัตต์ปอดมินิสมสดับเป็นเพลง การปิดทางไงซ้ายกันลงมันนี้กรมสกรรมประโยชน์อาสาบับบ้านสำหรับมนุษย์จำนวนมาเพย์ประใบเนี้ยเพื่อดำเนินตามรถยนต์กรองตะการตะกรองในรูปีประเทศเกนยาในจุดพรมแดนในประเทศซูมาลีกาบันสำหรับยางโคเคปิกรมสกรรมประโยชน์นี้บ้านมังโกกาพยับเอาอย่างคลั่งให้อเมริกยังจัดกระพุบองเล่บ้านเชนมุกตะกอตุยางคลั่งได้ดอกกรมสกรรมประโยชน์ ตรมตายระยะเป็นมวยทั้งไงปะเนาะบรรทุกปีสกามาเพียบเวประหาสำหรับเนี่ยดำหน้าเรือรถยนต์กองกำลังเกนยาบ้านสำหรับกรมสกามประยุทธ์ทางเลือกประมาณชั่วโมงเลยเนี่ยนี่บัตรตามการบัญชีปีมันตรายเกนยากาปิดทั้งไงตัดกองกำลังเกนยาบ้านทั่วดำหน้าโจทย์ขนมประเทศสุมาลีหายบ้านตัดตู้โจกเจนขนมการทั่วโปรตบัตรกาเวประหาคนไล่หลักลุ้นระบาดจนมือจำนายใจจุ่มร่มได้ครุ่งรีบจอมแผนกาเวประหาก็เติร์กบ้านบ่มพลั้งทองได้นี่บัตรตามการบัญชีปีอนุประเทศเนเธอร์แลนด์เกนยา
ហើយក៏អាចសងសឹកឲ្យជនរងគ្រោះដែលស្លាប់ដោយសារទង្វើប្រិយផ្សេងរបស់ពួកគេធ្វើលើអ្នកដំណើរការពីថ្ងៃសៅរ៍ផងដែរសូមរំលឹកបន្តិចថាមូលហេតុនៃការវាប្រហាររបស់ក្រុមសកម្មប្រយុទ្ធអាសបាបទៅលើអ្នកដំណើរមិនមែនជាមូស្លីមគឺដោយសារពួកគេចង់កម្ចាត់ចោលអ្នកដែលមិនជឿលើមូស្លីមជាក់ស្ដែងមុនពេលស្លាប់ពួកគេបានឲ្យអ្នកដំណើរទាំងអស់នោះសូត្រនៅធម៌ក្នុងគម្ពីរអ៊ីស្លាមហើយអ្នកណាដែលសូត្រមិនត្រូវ ពួកគេបានបាញ់ចំក្បាលសម្លាប់ចោលតែម្ដងទោះជាមានការអង្វរយ៉ាងណាក៏ដោយពួកអាល់សបាបនេះមានមូលដ្ឋានធំនៅក្នុងប្រទេសស៊ូម៉ាលីហើយបានងើបបះបោចជាមួយក្រុមមិនមែនមូស្លីមនៅក្នុងប្រទេសនេះម្យ៉ាងវិញទៀតទង្វើរបស់គេក៏ជាការសងសឹកចំពោះការសម្លាប់គ្នាគ្នារបស់គេកន្លងមកដែរបើតាមពិតទៅពួកគេបានចាប់ផ្ដើមបង្កចលនាបះបោវាយប្រហារសម្លាប់មនុស្សនៅក្នុងប្រទេសកេនយ៉ាបីឆ្នាំមកហើយពលគឺចាប់តាំងពីរដ្ឋាភិបាលកេន
ចំណែកខ្ញុំសូមបញ្ចប់ព្រឹត្តិការណ៍អន្តរជាតិនិយាយអំពីអំពើឃាតកម្មសម្លាប់ស្ត្រីឥណ្ឌូនេស៊ីពីរនាក់ដោយស្នាដៃជនជាតិអង់គ្លេសម្នាក់នៅក្នុងទឹកដីហុងកុងត្រូវបានចៅក្រមបញ្ជាពេលកាត់ទោសព្រោះនៅស្វែងរកភស្តុតាងឲ្យបានច្បាស់លាស់ជាមុនសិនការបញ្ជាពេលកាត់ទោសនេះចៅក្រមហុងកុងបានបញ្ជាក់ថានឹងបញ្ជាពេលទៅដល់ 6 ខែទៀតពលគឺនៅឆ្នាំ2015ទើបសម្រាប់កាត់ទោសបានលោកបញ្ជាក់ថាលោករ៉ូរ៉េកជុធីនដែលជាជនល្មើសសម្លាប់នារីពីរនាក់ជាជនជាតិឥណ្ឌូនេស៊ីត្រូវបានសមត្ថកិច្ចបញ្ជូនទៅតុលាការហុងកុងហើយដើម្បីដាក់ទោសទៅតាមផ្លូវច្បាប់តែផ្ទុយទៅវិញប្រធានអាជ្ញាបានស្នើទៅចៅក្រមឲ្យពន្យារពេលកាត់ទោស ដើម្បីរកភស្តុតាងឲ្យបានសិនហេតុនេះចៅក្រមបានចេញសេចក្តីសម្រេចថាសំណុំរឿងមួយនេះនឹងកាត់ទោសនៅ6ខែទៀតតាមគេហទំព័រ BBC ដដែលបានបញ្ជាក់ទៀតថាមូលហេតុដែលពន្យារពេលកាត់ទោសនោះគឺដោយសារតែជនល្មើសមានវិកលចរិតសមត្ថដីមិននឹងនៅដូច្នេះត្រូវចំណាយពេលវេលាដើម្បីវិភាគនិងធ្វើការសួរវិច័យថាតើជនល្មើសនេះជាមនុស្សមានវិកលចរិតឬក៏ជាមនុស្សធម្មតា ព្រោះបើតាមច្បាប់បានចែងថាបុគ្គលដែលអាចផ្ដន់ទាទោសបានលុះត្រាតែបុគ្គលនោះស្ថិតនៅក្នុងសភាពល្អប្រសើរជាការកត់សម្គាល់បរិសុទ្ធជនជាតិអង់គ្លេសវ័យ25ឆ្នាំលោករ៉ូរ៉ិកជុតធីងជាបុគ្គលិកបម្រើការងារនៅធនាគារហុងកុងមួយរូបផងបានចាក់សម្លាប់នារីពីរនាក់ជាជនជាតិឥណ្ឌូនេស៊ីហើយបានញាត់ចូលក្នុងវ៉ាលីទៀតផងហេតុការណ៍ប្រៃផ្សៃបំផុតនោះបានកើតឡើងកាលពីថ្ងៃទី 27ខែតុលាឆ្នាំ2014ស្ថិតនៅតំបន់វ៉ាន់ឆៃនៃទីក្រុងហុងកុង រហូតដល់ថ្ងៃទី 1 ខែវិច្ឆិកាទើបសមត្ថកិច្ចបានចាប់ខ្លួនបានហើយបានបញ្ជូនទៅឃុំខ្លួនរងចាំបញ្ជូនទៅតុលាការអំពើនេះត្រូវបានគេចាត់ទុកថាជាអំពើឃាតកម្មមានស្ថានទម្ងន់ទោសគួរបញ្ជាក់ផងដែរថាសាកសពស្ត្រីឥណ្ឌូនេស៊ីពីរនាក់ត្រូវបានគេដឹងថាជាកម្មករដែលធ្វើការនៅក្នុងទីក្រុងហុងកុង ស្ត្រីពីរនាក់នេះត្រូវបានគេដឹងទៀតថាតែងតែដើរលេងនិងទៅក្លឹបកំសាន្តជាមួយជនល្មើសជាញយដង បច្ចុប្បន្នជនរងគ្រោះទាំងពីរនាក់នេះសមត្ថកិច្ចបានបញ្ជូនទៅដល់ឥណ្ឌូនេស៊ីហើយដើម្បីប្រគល់ឲ្យសាច់ញាតិធ្វើបន្តតាមប្រពៃណីចំណែកឯជនល្មើសវិញសមត្ថកិច្ចឃុំខ្លួនរងចាំកាត់ទោសនៅ 6 ខែខាងមុខពលគឺនៅឆ្នាំ 2015 ពតមានអបឋមដោយទីមងអូលមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសារទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌អ៊ីស៊ីខមជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មស
ចាប់ប្រិមមនស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយជាបន្តនៅក្នុងកម្មវិធីព័ត៌មានរបស់វិទ្យុវិយោគឺជានាទីហេតុការណ៍សំខាន់ហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីអំពីគណៈបកទាំងពីរបញ្ចប់កិច្ចពិភាក្សាលើសក្តីព្រៀងច្បាប់គោលច្បាប់ថ្មីដែលរៀបចំជូនដោយខួនសុភ័ក្រនិងបន្តមកទៀតគឺជានាទីសុខភាពនាទីសុខភាពថ្ងៃនេះស្ដីអំពី អាចកំបាំងស្ថិតនៅពីក្រោយការកេងស្រមុកដែលមានសក្តិរីការនិងបញ្ចូលបន្ថែមពីកញ្ញាអ៊ុនសុកឡាបន្តមកទៀតគឺជានីតិបទយូកាស្ដីអំពីអង្គភាពកម្មនៅក្នុងប្រទេសកម្ពុជាកាន់តែសហទៅសហទៅដែលជាបទយូការៀបចំជូនដោយចេញសុជាតានិងចុងបញ្ចប់នៃកម្មវិធីព័ត៌មាននាងខ្ញុំនឹងសង្ខេបជូនពីព័ត៌មានសំខាន់ៗឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់
ក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី 21ខែវិច្ឆិកាបានបញ្ចប់ការពិភាក្សាលើសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីនោះហើយប៉ុន្តែក្រុមការងារគណៈបកទាំងពីរនឹងបន្តជួបគ្នាបន្តទៀតនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដើម្បីពិភាក្សាគ្នាទៅលើបញ្ហាដែលនៅសេសសល់ដើម្បីថ្នាក់ដឹកនាំជាអ្នកសម្រេចបើតាមការបញ្ជាក់ដ
ីរីការពឹស្ដាពីខួនសុភ័ក្រនៅក្នុងនីតិហេតុការសំខាន់ដូចតទៅនៅទីបំផុតទៅក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកស្គ្រូជាតិបានបញ្ចប់នៅការពិភាក្សាលើស្គ្រីព្រីងច្បាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបថ្មីហើយការពីរសៀលថ្ងៃទី24វិច្ឆិកាកន្លងទៅនេះនេះបើតាមការដឹងពីលោកគួយប៊ុនរឿនប្រធានក្រុមការងារគណៈបកស្គ្រូជាតិលោកគួយប៊ុនរឿនបានដឹងបន្តថាក្រុមការងារគណៈបកទាំងពីរបានបញ្ចប់ការពិភាក្សាលើស្គ្រីព្រីងច្បាប់កោជបថ្មីនេះមែនប៉ុន្តែក្រុមការងារគណៈបកទាំងពីរនឹងបន្តជួបពិភាក្សាគ្នានៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយដើម្បីបន្តពិនិត្យលើចំណុចសេសសល់ដែលបន្តឯកភាពគ្នាដើម្បីបញ្ជូនថ្នាក់ដឹកនាំកម្ពុជាពិនិត្យនិងសម្រាប់ពាក់ព័ន្ធទៅនឹងស្គ្រីព្រីងច្បាប់កោជបថ្មីនេះចំណុចដែលនៅសេសសល់នោះរួមមានទី1បញ្ហាសញ្ជាតិសមាជិកកោជបទី2បញ្ហាខ្សែលោហិតទី3របៀបរបបការងាររបស់កោជបនិងទី4ការកំណត់ពេលវេលាដែលកោជបថ្មីលេចចេញជារូបរាងនេះបើតាមការដឹងពីលោកគួយប៊ុនរឿនប្រធានក្រុមការងារគណៈប៉ាសគ្រូជាតិដដែលខ្ញុំមើលតើនៅសល់តិចតួចបាទបាទផែ4 5 4 5ចំណុចទៅប៉ុណ្ណឹងអីខ្លះអីដល់បាទសញ្ជាតិញាតិលោហិតរបៀបរបបធ្វើការងារហើយការសម្រេចចំពោះមន្ត្រីកោជបហើយនឹងការកំណត់អំពីការពេលវេលានៃការរៀបចំសមាជិកកោជបថ្មីចារអរគុណអ្នកកោតចេញកោជបខ្ញុំសង្ឃឹមបាទអរដរាបណាដែលថ្នាក់ដឹកនាំលោកទៅជួយគ្នានឹងមានការសម្រេចពេលណាដែរចំណែកលោកប៊ុនឈិនប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាបានដឹងដែរថាបើទោះបីជាគណៈបកទាំងពីរបានបញ្ចប់ការពិភាក្សាលើស្គ្រីព្រីងច្បាប់កោជបថ្មីក៏ដោយក៏សមាជិកកោជបថ្មីមិនទាន់អាចបង្ហាញនោះដែរជាមួយគ្នានេះលោកប៊ុនឈិនបានបញ្ជាក់អំពីគោលជំហររបស់គណៈបកប្រជាជនកម្ពុជាទាក់ទងទៅនឹងការបង្កើតកោជបថ្មីថាគណៈបកប្រជាជនកម្ពុជាមានឆន្ទៈពិតប្រាកដក្នុងការបង្កើតកោជបថ្មីហើយបានច្រានចោលនឹងការលើកឡើងថាគណៈបកប្រជាជនកម្ពុជាគ្មានឆន្ទៈពិតប្រាកដក្នុងការបង្កើតកោជបថ្មីនេះចេមានណាមានកំណត់ថាຕົកពេលណាកិច្ចព្រមព្រៀងខែ22ខែ7 2014នេះគឺយើងព្រមព្រៀងចឹងហើយបាទណាប៉ុន្តែមានប្រការមួយថាចេះត្រូវប្រយ័ត្នយើងធ្វើច្បាប់ថាប្រយ័ត្នថាបើសិនជាថ្មីរៀបមិនបានបើសិននេះបើថ្មីរៀបមិនបានអាហ្នឹងគេប្រើអាចារ្យណាថាប៉ុណ្ណឹងថាអានេះគេថាដូចតែវាយចឹងណាវាដេញមកយកជើងត្រូវមេឃចឹងយើងអ្នកធ្វើច្បាប់ធ្វើម៉េចកុំអោយវាក្រៅថារាំងស្ទះស្ថាប័នជាតិប៉ុន្តែប៉ុណ្ណឹងតារឿងទៅវាទៅហើយឲ្យតែមានការតែការស្រុកស្រួលគ្នាបន្តិចវាទៅហើយបាទនេះគ្មានគណៈបព្វជិជនឯណាទៅទុកស្កាត់មិនចង់ឲ្យបង្កើតកោជបมันក្បត់កិច្ចព្រមព្រៀងនេះប៉ុន្តែកិច្ចព្រមព្រៀងនិយាយពីស្អីធ្វើតាមនោះណាកុំបលើគូកត់សម្គាល់ផងដែរថាការពិភាក្សារវាងក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកស្គ្រូជាតិកាលពីថ្ងៃទី24វិច្ឆិកាកន្លងទៅនេះក៏បានលើកឡើងអំពីការធ្វើស្មារតីកម្មចំពោះមន្ត្រីកោជបចាស់ដែលនឹងអាចធ្វើការជាមួយនឹងកោជបថ្មីផងដែរចាប់ប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទៅតែបានស្ដាប់សេចក្តីរីការពុស្ដាពីខួនសុភ័ក្រស្ដីអំពីគណៈបកនយោបាយទាំងពីរបញ្ចប់កិច្ចពិភាក្សាលើសេចក្តីព្រៀងច្បាប់កោជបថ្មីព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VOA FM នាទីសុខភាពការកេងស្រមុកគឺជាលំញោនៃសម្ព័ន្ធផ្លូវដង្ហើមដោយសារតែផ្លូវដង្ហើមជួបបញ្ហាកំឡុងពេលកេងលក់ការកេងស្រមុកកើតឡើងលើមនុស្សគ្រប់វ័យបើតាមការស្រាវជ្រាវការកេងស្រមុកគឺមានការតាក់ទងគ្នាជាមួយនឹងបញ្ហាសុខភាពផងដែរការកេងស្រមុកគឺជាបញ្ហាមួយចំនួនដល់ជីវិតរស់នៅរបស់មនុស្សជាពិសេសគឺអ្នកដែលមានជីវិតគូបានប្រឈមមុខទៅនឹងការលែងលះគ្នាក៏មានផងដែរព្រោះតែកេងស្រមុកដើម្បីជ្រាបកាន់តែច្បាស់ពីការកេងស្រមុកនេះជាបន្តសូមប្រិមិត្តស្ដាប់ការបញ្យលពីអ៊ុនសុកឡាដូចតទៅការកេងស្រមុកតែងកើតឡើងលើមនុស្សគ្រប់វ័យមិនថាចាស់ឬក្មេងនោះទេសំឡេងស្រមុកតែងបញ្ចេញនៅពេលដែលមនុស្សកេងលក់មិនថាពេលយប់ឬពេលថ្ងៃនោះដែរស្រមុកគឺជាលំញ័រនៃសម្ព័ន្ធផ្លូវដង្ហើមដោយសារតែផ្លូវដង្ហើមជួបបញ្ហាក្នុងអំឡុងពេលកេងលក់សំឡេងស្រមុកដែលលាន់ឮចេញពីបំពង់កក្នុងពេលកេងលក់នោះជួនកាលត្រូវបានឮសំឡេងស្រមុកនៅត្រង់មាត់និងជួនកាលឮត្រង់ច្រមុះ
មនុស្សដែលប្រឈមមុខទៅនឹងការកេងស្រមុកភាគច្រើនគឺមនុស្សដែលមានវ័យកាន់តែច្រើនហើយការស្រមុកកាន់តែខ្លាំងដែរបើតាមការស្ទង់មតិ ទៅលើប្រជាជនអាមេរិកបានដឹងថាមនុស្សពេញវ័យប្រហែលជា30%ប្រឈមទៅនឹងការកេងស្រមុកចំណែកមនុស្សចាស់ចាប់ពីអាយុ60ឆ្នាំទៅ63ឆ្នាំប្រឈមមុខទៅនឹងការកេងស្រមុកដល់ទៅ60%សម្រាប់បុរសនិង40%សម្រាប់ស្ត្រីមូលហេតុដែលធ្វើឲ្យបុរសភាគច្រើនប្រឈមទៅនឹងការកេងស្រមុកច្រើនជាងស្ត្រីព្រោះបរិវេណផ្លូវដង្ហើមបុរសធំជាងស្ត្រីដូច្នេះបើមានវត្ថុអ្វីមួយនៅបាំងនោះនឹងមានឱកាសដែលខ្យល់ចេញឬចូលមិនប៉ះពាល់ រចនាសម្ព័ន្ធមាត់បំពង់កនៅពេលដែលបរោះឡើងទម្ងន់ពួកគេច្រើនតែឡើងនៅម្ដុំត្រង់កចំណែកឯស្ត្រីឡើងនៅត្រង់ត្រគាកជាលិកាខ្លាញ់ដែលនៅជុំវិញកនិងច្របាច់ផ្លូវដង្ហើមឲ្យរួមតូចដែលធ្វើឲ្យខ្យល់មិនអាចចេញចូលបានស្រួលការជក់បារីនិងការទទួលទានគ្រឿងស្រវឹងដោយដែលយើងបានដឹងហើយថាភាគច្រើនអ្នកដែលពិសារគ្រឿងស្រវឹងនិងជក់បារីគឺជាបរោះ ដែលមូលហេតុដែលបណ្ដាលឲ្យកេងស្រមុកត្រូវបានគេបង្ហាញនៅមូលហេតុមួយចំនួនដោយផ្សារភ្ជាប់ទៅនឹងសរីរាងដែលពាក់ព័ន្ធដូចជាភាពទន់ខ្សោយនៃបំពង់កបណ្ដាលឲ្យបំពង់កបិទអំឡុងពេលកេងមានន័យថាការចង្អៀតផ្លូវដង្ហើមនៅម្ដុំបំពង់កព្រោះតែចលនាសម្ព័ន្ធសាច់នៅត្រង់នេះយាធ្លាក់ខ្លាំងខុសធម្មតាទៅផ្ទុបនឹងចិញ្ចៀវបំពង់កដែលនាំឲ្យបិទផ្លូវដង្ហើមពេលយើងដឹកងា ដូច្នេះនៅពេលដែលខ្យល់ដង្ហើមចេញនឹងចូលឆ្លងកាត់ផ្លូវចង្អៀតនោះម្ដងៗធ្វើឲ្យសាច់យាទាំងនោះញ័រហើយកើតជាសំឡេងស្របកហេតុផលមួយទៀតដែលសារជាតិខ្លាញ់ប្រមូលផ្ដុំនៅក្នុងនិងជុំវិញបំពង់កភាគច្រើនគឺកើតលើតែបរោះទេព្រោះនៅពេលដែលបរោះឡើងទម្ងន់ពួកគេច្រើនតែឡើងនៅម្ដុំត្រង់ក ការពិសារគ្រឿងស្រវឹងការពិសារគ្រឿងស្រវឹងក៏ជាកត្តាមួយបណ្ដាលឲ្យមនុស្សគេងស្រមុកដែរពីព្រោះគ្រឿងស្រវឹងជាសារធាតុធ្វើឲ្យមនុស្សគេងលង់លក់ជ្រុលមិនបានប្រើប្រាស់សាច់ដុំបំពង់កធ្វើឲ្យសាច់ដុំបំពង់កចុះខ្សោយបណ្ដាលឲ្យជាធ្លាក់បិទផ្លូវខ្យល់ចេញចូលកត្តាមួយទៀតគឺការជក់បារីការប្រើប្រាស់ថ្នាំផ្សេងៗដូចជាថ្នាំបន្ធូរសាច់ដុំបំពង់កថ្នាំងងុយគេងជាដើម ការសិក្សាថ្មីមួយក៏បានបង្ហាញថាស្ទះផ្លូវដង្ហើមខាងលើក៏បណ្ដាលឲ្យកេងស្រមុកដែរផ្លូវដង្ហើមក៏ត្រូវបានគេបែងចែកជាពីរគឺផ្លូវដង្ហើមខាងលើនិងផ្លូវដង្ហើមខាងក្រោមនិងកត្តាមួយទៀតនោះគឺការឡើងទម្ងន់ក៏បណ្ដាលឲ្យមានការកេងស្រមុកដែរ ជាទូទៅយើងក៏ប្រហែលជាធ្លាប់បានឮហើយចំពោះមតិមួយចំនួនបានលើកឡើងថាមនុស្សដែលគេងស្រមុកគឺជាមនុស្សដែលមានសុខភាពល្អនិងជាមនុស្សដែលគេងលក់ស្កប់ស្កល់នេះសុទ្ធតែជារឿងដែលផ្ទុយទាំងស្រុងការគេងស្រមុកមិនមែនជារឿងល្អនោះទេក្រៅតែពីធ្វើឲ្យអ្នកនៅជុំវិញខ្លួនគេងមិនបានព្រោះតែសំឡេងរំខានហើយនោះធ្វើឲ្យអ្នកគេងស្រមុកខ្លួនឯងគេងមិនគ្រប់គ្រាន់ឆាប់ខឹងអារម្មណ៍បែកខ្ញែកបង្កឲ្យផ្លូវចិត្តមានការរងទុក
miên chỉ vật cù mùi chấm nuốn đại miên phía kỳ nà mà nẹ kênh sở mọc bàn xâm ra chất chạy phơi khí nế trú tai thun tròn khăng chấm bùa xâm lê nhồm khăn rọt ngày ca kênh sở mọc cầm miên tùm nẹ tùm nông tân nâng bánh hà sọc hiệp đài bà tàm ca sọc xa chỉ tràn bàn bằng hàn chỉ mùi ca chọp tiện tôn khí nế chỉ vật chấm miên rồi viên ca kênh sở mọc nâng bánh hà sọc hiệp ពលអ្នកដែលកេងស្រមុកប្រឈមមុខទៅនឹងហានិភ័យនៃគ្រោះកាំងបេះដូងប្រហែលជាជាង30%នៃឱកាសនៃការមាននិងឱកាសនៃការកើតជំងឺដាច់សរសៃឈាមខួរក្បាលប្រហែលជាជាង60%ការថត់លើទម្ងន់និងជំងឺទឹកនោមផ្អែមនិងជំងឺលើឈាម មុននឹងទទួលការព្យាបាលការកេងស្រមុកអ្នកត្រូវដឹងអំពីមូលហេតុច្បាស់លាស់ដែលបណ្ដាលឲ្យស្រមុកជាមុនសិនមានឧបករណ៍មួយចំនួនត្រូវបានប្រើប្រាស់ដើម្បីព្យាបាលការកេងស្រមុកមានឧបករណ៍ nasal dilator គឺប្រើដើម្បីបើកច្រកផ្លូវដង្ហើមម៉ាស៊ីនខនធញូអឺផូស៊ីស៊ីវអែវេប្រេសឺហៅកាត់ថាស៊ីប៉ាប់អាចជួយបើកឲ្យខ្យល់ដង្ហើមបានស្រួលលែងកេងស្រមុកផងដែរក្រៅពីនោះក៏មានការព្យាបាលកេងស្រមុកតាមរយៈការវះកាត់ដែរ ឧទាហរណ៍កាលពីឆ្នាំ2011កន្លងទៅមានវិជ្ជាបណ្ឌិតចិនម្នាក់បានសម្រេចព្យាបាលការកេងស្រមុកដោយខ្លួនឯងតាមរយៈការវះកាត់អណ្ដាតមុនពេលការវះកាត់ព្យាបាលខ្លួនឯងត្រូវបានធ្វើឡើងលោកក៏បានធ្វើការពិសោធន៍យ៉ាងយកចិត្តទុកដាក់ផងដែរក្នុងអំឡុងពេលពិសោធន៍របស់វិជ្ជាបណ្ឌិតរូបនោះគាត់បានដាក់បញ្ចូលបំពង់ជ័រស្ដាងតូចៗចំនួន2នៅក្នុងរន្ធដែលគាត់បានចោះនៅលើអណ្ដាតហើយនៅពេលយប់ឡើង
ការកេងស្រមុកជាបញ្ហាបង្កឲ្យមានភាពសំញាំនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃដូច្នេះយើងក៏មានវិធីសាស្ត្រមួយចំនួនដើម្បីកាត់បន្ថយការកេងស្រមុកដែរយើងអាចអនុវត្តទៅតាមវិធីសាស្ត្រតាមបែបធម្មជាតិមួយចំនួនបាននៅខ្លួនឯងជាដំបូងត្រូវធ្វើការផ្លាស់ប្តូរអាកប្បកិរិយានៃការកេងពោលគឺមនុស្សដែលតែងតែកេងស្រមុកនោះឯង ត្រូវគេងផ្ទៀងដែលផ្ទុយពីទម្លាប់តាមធម្មតាភាគច្រើនគឺគេងផ្ងាម្យ៉ាងវិញទៀតពេលគេងត្រូវធ្វើយ៉ាងណាឲ្យក្បាលរបស់អ្នកដែលគេងស្រមុកត្រូវខ្ពស់ជាងខ្លួនជាកត្តាសំខាន់ដែលមិនអាចខ្វះបានគ្រប់បញ្ហាដែលទាក់ទងជាមួយសុខភាពនោះគឺការហាត់ប្រាណគូកត់សម្គាល់ថាការហាត់ប្រាណគឺមានអត្ថប្រយោជន៍ដល់មនុស្សគ្រប់រូបមិនថាអ្នកនោះមានបញ្ហាសុខភាពឬគ្មាននោះទេមួយវិញទៀតជៀសវាងប្រើប្រាស់ថ្នាំប្រភេទ
ដែលបានបញ្ជាក់ពីខាងដើមហើយថាការប្រើប្រាស់គ្រឿងស្រវឹងនិងប្រើប្រាស់ថ្នាំលេបដើម្បីឲ្យគេងលក់ធ្វើឲ្យមនុស្សគេងលងលក់ជ្រុលបណ្ដាលឲ្យសាច់ដុំបំពង់កចុកខ្សោយធ្វើឲ្យយៀបបាត់ផ្លូវខ្យល់ ការស្រាវជ្រាវដែលបញ្ចេញសម្លេងពត់ពេនទៅតាមចង្វាក់បាត់ភ្លេងក៏អាចជួយកាត់បន្ថយការគេងស្រមុកបានដែរពីព្រោះគេបានធ្វើការកត់សម្គាល់ថាតារាចម្រៀងមិនប្រឈមទៅនឹងការគេងស្រមុកនោះទេ គូបញ្ជាក់ថាប្រសិនបើប្រើប្រាស់វិធីសាស្ត្របែបធម្មជាតិមិនទទួលបានលទ្ធផលអ្វីនោះទេត្រូវទៅជួបជាមួយគ្រូពេទ្យជំនាញដើម្បីពិគ្រោះយោបល់ថាត្រូវព្យាបាលការគេងស្រមុកនេះយ៉ាងដូចម្តេចរោគឲ្យឃើញមូលហេតុឲ្យបានច្បាស់និងត្រូវពិនិត្យសរីរាង្គដែលពាក់ព័ន្ធនឹងបានចូលរួមដំណើរការដែលមានដូចជាច្រមុះមាត់បំពង់កក្រអូមាត់និងត្រចៀក ចាសសូមអរគុណសកលាដែលបានធ្វើបទអត្ថាធិប្បាយយ៉ាងពិស្ដានយ៉ាងអំពីអាចកំបាំងស្ថិតនៅទីក្រោយការកេងស្រមុកនៅក្នុងនីតិសុខភាពរបស់វិទ្យុវិយោព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិវិយោ FM បាទយកការថ្មីថ្មីនេះយើងសង្កេតឃើញថាអំពើឃាតកម្មជាច្រើនបានកើតមានឡើងគួររន្ធត់រូបភាពឃាតកម្មសាហាវសាហាវត្រូវបានគេបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមវាបានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនមានភាពភ័យខ្លាចនៅទង្វើរបស់ឃាតករដែលហ៊ានសម្លាប់ដោយគ្មានញញើតដៃសកម្មភាពបែបនេះបានធ្វើឲ្យមនុស្សមួយចំនួនគិតពីអត្តចរិតកោងកាងរបស់ឃាតករដែលផ្ទុយពីអត្តចរិតរបស់ប្រជាពលរដ្ឋខ្មែរដែលចេះតែយកអាសាគ្នាចា
ដែលហាមការសម្លាប់ឬក៏បញ្ហាផ្សេងៗទៀតជាច្រើនថ្មីៗនៅក្នុងប្រទេសកម្ពុជាអំពើឃាតកម្មកើតមានច្រើនដូចជាការរំលោភសម្លាប់ការបាញ់សម្លាប់ជាដើមអំពើឃាតកម្មកាន់តែសាហាវទៅសាហាវទៅបានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនមានការភ័យខ្លាចចំពោះការរស់នៅក្នុងសង្គមរបស់ពួកគាត់លោកណប់សុខាដែលជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានប្រាប់យ៉ាងថាប្រទេសកម្ពុជាជាប្រទេសមួយដែលជឿទៅលើប្រពុទ្ធសា
ជាបុគ្គលិកក្រុមហ៊ុនឯកជនមួយបានប្រាប់ឲ្យដឹងថានេះជារឿងធម្មតាមួយសង្គមណាក៏ដូចជាសង្គមណាដែរបញ្ហាអសន្តិសុខដែលមានដូចជាករណីឃាតកម្មកើតមានឡើងនៅក្នុងសង្គមនោះគឺអាចបណ្ដាលមកពីការរស់នៅរបស់ប្រជាជនមានគម្លាតជីវភាពខុសគ្នាឆ្ងាយខ្លាំងពេក មានអ្នកក្រឡាច់គ្នាហើយថាវាគុំរស់នៅវាហើយរកស៊ីហ្នឹងវាយើងមិនយល់ថាសភាពការហ្នឹងវាកើតមានឡើងវាទីមួយសន្តិសុខហ្នឹងវាកើតចេញពីអីអញ្ចឹងវាបើយើងនិយាយអស់ទៅថាវាទីណាក៏ដូចគេណាដែរអារឿងការឡើងនៅបញ្ហាសកម្មបញ្ហាសម្រាប់ប៉ុន្តែបើយើងនៅយើងហ្នឹងវាបាក់សំខាន់ថាគាត់ខ្ញុំកាលនេះតាមការជួយរបស់ខ្ញុំ
ជាស្ដែងការពីយប់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2019កន្លងទៅនេះមានករណីបាញ់សម្លាប់យ៉ាងសាហាវមួយនៅកណ្ដាលទីក្រុងភ្នំពេញហើយរូបភាពនេះត្រូវបានបង្ហោះចេញពេញបណ្ដាញសង្គម Facebook ធ្វើឲ្យមនុស្សគ្រប់គ្នាមានការខ្លាចរអាយ៉ាងខ្លាំងហើយការពីពេលថ្មីៗនេះមានករណីឃាតកម្មមួយបានកើតឡើងនៅខេត្តប៉ៃលិនដោយឃាតករបានលួចដុតផ្ទះសម្លាប់មនុស្សមួយគ្រួសារយ៉ាងណាក៏ដោយមិនថាតែសង្គមកម្ពុជាទេដែលជួបនៅបញ្ហាឃាតកម្មនេះឡើងប្រទេសលោកខាងលិចមួយចំនួនក៏បានជួបនៅករណីឃាតកម្មនេះដោយសម្លាប់មនុស្សកើតមានផងដែរ យ៉ាងណាមិញពាក់ព័ន្ធនឹងបញ្ហាឃាតកម្មដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាត្រូវបានលោកកែមលៃដែលជាអ្នកវិភាគសង្គមបានឲ្យដឹងថារាល់មូលហេតុនៃឃាតកម្មទាំងឡាយគឺកើតឡើងដោយសារកត្តាមួយចំនួនដូចជាកត្តាវប្បធម៌និងសីលធម៌នៅក្នុងសង្គមកត្តាស្ថានភាពចំណេះដឹងកត្តាការសេពគ្រឿងស្រវឹងកត្តានិរន្តរភាពនិងកត្តាជីវភាពរបស់ប្រជាជនជាមួយគ្នានោះផងដែរលោកកែមលៃក៏បានបញ្ជាក់ថាចំពោះប្រព័ន្ធនគរបាលព្រំប្រទល់នៅក
ក្រតកម្មមូលហេតុនៃចិត្តកម្មចាប់រំលោភធ្វើហិង្សានឹងទីមួយគឺដោយសារតែសិលធម៌សង្គមវប្បធម៌និងសិលធម៌ដែលយើងអត់បានបណ្ដុះតាមវាសនាតាមយ៉ាងមេដឹកនាំដែលល្អៗដែលមានសិលធម៌គ្រប់អានឹងរឿងមួយដែលយើងឃើញទី២តាមរយៈស្ថានភាពចំណេះដឹង បានន័យថាទោះបីយើងមានចំណេះដឹងច្រើនមិនមែនច្រើនដល់ប៉ុន្តែនៅតែមានអ្នកដែលអត់ចេះអក្សរនឹងច្រើនការគិតគូរវែងឆ្ងាយនឹងនៅតែមានទី៣កត្តាជំរុញឧទាហរណ៍ទៅដូចជាកត្តាលោកលុនកត្តាបពុរិយមហត្ថសព្វអានឹងក៏ជាអាចមុខរឿងមួយដែរទី៤គឺកត្តានៃតនភាពកាលណាមនុស្សប្រព្រឹត្ត ភាច្រើនអត់បានចាក់វិធានការតាមផ្លូវច្បាប់ហើយគុកដាក់អ្នកប្រព្រឹត្តនឹងអត់សូវជាប់ទៅទៀតចឹងវាធ្វើឲ្យអ្នកប្រព្រឹត្តនឹងកម្មនឹងប្រព្រឹត្តទៅហើយសាហាវថែមទៀតក៏ថាបានអានឹងចំណុចទី៤ចំណុចទី៥ឬជាតូនឹងកត្តាជីវភាពបើគិតកម្មចឹងវាអត់សូវជាតូនឹងកត្តាជីវភាពជាតូននឹងគុំនុកបើសិនជាបន្តក្រមែនតែង អាចមានរឿងចោលលួចចោលផំចោលកកតែជឿតែបើសិននឹងមានគិតកម្មរបៀបនេះអាចតកតងទៅនឹងគុំនុំគូរំលឹកផងដែរថាថ្មីថ្មីនេះយើងសង្កេតឃើញថាអំពើគិតកម្មជាច្រើនបានកើតឡើងគួរឲ្យរន្ធត់រូបភាពគិតកម្ម សហសហ ត្រូវបានគេបង្ហោះនៅលើទំព័រ សកម្មភាពបែបនេះបានធ្វើឲ្យមនុស្សមួយចំនួនបានគិតពីអត្តចរិតកោងកាចរបស់ឃាតករដែលផ្ទុយពីអត្តចរិតរបស់ប្រជាជនខ្មែរដែលតែងតែយកអាសាគ្នាចាប់ពីមនុស្សស្ដាប់ជាទីមេត្រីលោកអ្នកនាងទៅទៅបានស្ដាប់បទយកកាសដែលអំពីអំពើឃាតកម្មនៅក្នុងប្រទេសកម្ពុជាកាន់តែសាហាវទៅសាហាវទៅរៀបចំជូនដោយចេញសុជាតាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់អូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លាឫករីជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលា ចាប់ប្រិមមនេះស្ដាប់ជាទីមេត្រីមុននឹងខ្ញុំបើកបញ្ចប់កម្មវិធីផ្សាយព័ត៌មានប្រចាំថ្ងៃនេះនាងខ្ញុំសូមសង្ខេបជូនពីព័ត៌មានសំខាន់ៗឡើងវិញក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបញ្ហាដែលនៅសេសសល់ដើម្បីថ្នាក់ដឹកនាំជាអ្នកសម្រេចបាទតាមការដឹងពីលោកកុយគួងប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិបញ្ហាដែលនៅសេសសល់នោះរួមមានបញ្ហាសញ្ជាតិបញ្ហាចប់ខ្សែលោហិតនិងរបៀបរបបន
ី24 វិជ្ជការនៅវិមានរដ្ឋសភាបន្តតំណាងឆ្ងាយពីព័ត៌មានជាតិនៅឡើយទេអគ្គលេខាធិការដ្ឋានរដ្ឋសភាបានធ្វើការកោះអញ្ជើញមន្ត្រីរាជការក្នុងក្របខ័ណ្ឌអគ្គលេខាធិការដ្ឋានឲ្យទៅវិភាក្សាស្ដីពីនិយត្តកម្មអាជីពរបស់ខ្លួនចាប់ពីថ្ងៃទី15ដល់6នឹង17ខែធ្នូនៅអគ្គលេខាធិការដ្ឋានរដ្ឋសភានេះបញ្ជាក់តាមសេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានសភាចុះថ្ងៃទី21ខែវិច្ឆិកាក្នុងសេចក្តីជូនដំណឹងនេះ
ថ្ងៃទី21ខែវិច្ឆិកាថាប្រទេសកម្ពុជានឹងចាប់ផ្តើមចុះត្រជាក់ចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5ខែធ្នូខាងមុខបាតុភូតនេះធ្វើឲ្យតំបន់មួយចំនួនមានសីតុណ្ហភាពក្រោម20អង្សាសេចាសហព័ន្ធសិទ្ធិមនុស្សកម្ពុជានិងអភិវឌ្ឍកម្ពុជាបានសម្ដែងការសោកស្ដាយចំពោះលោកសូរិយាសុបឌីដែលបានចេញសេចក្តីថ្លែងការណ៍ដែលចោទប្រកាន់រដ្ឋាភិបាលថានៅតែប្រើប្រាស់តុលាការជាឧបករណ៍ដើម្បីគៀបសង្កត់ក្រុមប្រឆាំ
ึ่งประเทศอาลามองบันจอบแกงจิจารันค่ายขนมแกจอจ้าจุ่มวยหนึ่งอิรังดับใบแปลคลายกิจตรมเปลี่ยงในการวิธีเนยเคลียอิรังอคลายจะจีกิจตรมเปลี่ยงอยู่อังไวได้หลายจุบุลตะพ่อจอจ้าตั้งปีประมาณทั้งไงบอกดอกปีนี้คือในบรรทอนมีลตะพ่อไล่ให้การบัญชีเปิดกิจจอจ้าอาจีจุ่มเริ่มบรรทบสำหรับพิกิเปียปอนจากการล้างกำเนาแผ่นได้อันหนึ่งกำเรียมกำแห้งแต่ดอกการขัดคำปรังแปลงดับใบถั่วอัดประสาล้างในขนมแกงประโยชน์ประช่างพิบไกรกรอจุ่มวิญพิภพโลกการประโยชน์ประช่างพิบไกรกรอโลกบานสำดาวตื่นเลิกการประกอบระบบกสิกรรมระบบประจิจจนในตูแตงปิภพโลกนึงการทะเลเจาะธนิกีมุนีบานในเดินทางกับได้แผ่นได้ลางตรมตายปีองศาเซไอปะปอลพอลดำน้ำในประเทศจะจำประเทศเตอร์ตายแตงสรองนั่งในประเทศมวยจำนวนที่รงพอลปะปอลประหะประหารขณีปอดมินรหัสบ้านโลกมีนักนุ่งบรรจุขมายอันตรจิตวิโยเอฟเอ็มจากประเมินสับจิตติมาตรายการเมทิปไซปอดมินประจำประเทศไทยตีมาภัยปรามวิจการนิบามชินจรติบินจอบออกคนประเมินได้บรรทบังสับการเมทิปอดมินระบายเยอะขย่มตั้งปีเวนิติจับดามระหดดาวเวนิติบัดบินจอบสมาชิกสายฟังได้บัสนจิมินกมหอคดโกงได้บังกอลางได้เจตนาในขนงการเมทิปอดมินการเมทิยังนวลมาช่วยประเมินสับตามเปรียบเลียหนึ่งมองได้ขณะนี้นิขย่มเชิงสุริยะได้รีบจำการเมทิปอดมินรวมแตงสหการิการเมทิปไซดตัยติดสมอคนหนึ่งสมจุบเรียกรรมวิธีปอดมีนเอาประทำดอยตีมองโอดมีมัธยาบัญจักปีกุณภีปิสาตักบรสดเอารัลร่วมกำลังคณีนำใบบรรณุสะทออีซีคอมจิพไนท์มุยในสหกรมรบแดง